បាទសួស្តីបងប្អូនដែលស្រឡាញ់ការវិភាគទិន្នន័យសម្រាប់ថ្ងៃនេះខ្ញុំនឹងលើកអំពីកូដ Python ដើម្បីរកមេយ៉ានបាទចឹងដំបូងយើងបាទ import បាទ numpy as np បាទតមកទៀតបាទយើងប្រកាសថាតន័យហ្នឹងជាតន័យគំរូតាងបាទ sample data បាទបន្តមកទៀតចំពោះតន័យយើងបាទយើងថារៀបជា array ហ្នឹងណាបាទតន័យហ្នឹងគឺស្មើបាទមកខ្ញុំមានអឺ2 3 5 6 3 9បាទ12បាទអញ្ចឹងតន័យខ្ញុំមានបែបហ្នឹងហើយតមកមានន័យថាគឺយើងរកមេយ៉ានបាទមីឌៀនណាបាទបាទអញ្ចឹងយើងបង្កើតរូបមន្តមានថាមេយ៉ានយើងនេះគឺស្មើមានថា np. បាទមេយ៉ានមីឌៀនបើមកចកទៅបាទយើង array បាទបាទយើងចូលបើថាយើងឲ្យរកមេយ៉ាននៃតន័យដែលយើងបានបាទចូលហ្នឹងបាទតមកយើងឲ្យវាបាទ print នៅតម្លៃមេយ៉ានហ្នឹងណាបាទថាតើមេយ៉ានស្មើប្រមាណហើយយើងអឺក្បៀសមកយើងវាយមីឌៀនហ្នឹងបាទបានរូបមុនមេយ៉ានហ្នឹងណាបាទអញ្ចឹងអឺសម្រាប់កូដហ្នឹងយើងមានប៉ុណ្ណឹងណាបាទយើងរកមេយ៉ានហ្នឹងហើយពេលដែលយើងសរសេរកូដនឹងចប់ហើយយើងឲ្យវារ៉ាន់តើតើតម្លៃមេយ៉ានហ្នឹងស្មើប្រមាណបាទតើតម្លៃមេយ៉ានហ្នឹងស្មើប្រមាណអញ្ចឹងអឺនៅពេលដែលយើងសរសេរកូដចប់ហ្នឹងខ្ញុំឲ្យវារ៉ាន់តើតម្លៃអឺមេយ៉ានហ្នឹងស្មើប្រមាណបាទយើងចុចរ៉ាន់ហ្នឹងទៅបាទយើងចុចកន្លែងហ្នឹងក៏បានឬក៏ចុចនេះចុចរ៉ាន់នេះមកក៏បានណារ៉ាន់នេះចុចយករ៉ាន់ហ្នឹងបាទអញ្ចឹងឥឡូវសញ្ញាវាមានស្រាប់ហើយយើងចុចរ៉ាន់ហ្នឹងតែម្ដងបាទអញ្ចឹងតម្លៃមេយ៉ានវានឹងបង្ហាញឲ្យយើងឃើញណាបាទអញ្ចឹងនៅពេលដែលយើងចុចរ៉ាន់ហ្នឹងហើយអញ្ចឹងនៅក្នុងផ្នែក console នេះវានឹងបង្ហាញលទ្ធផលនៅតម្លៃមេយ៉ានហ្នឹងគឺស្មើ6បាទមានថាមេយ៉ានហ្នឹងស្មើ6បាទបាទអញ្ចឹងនេះជាតម្លៃមេយ៉ានដែលយើងរកបាទអញ្ចឹងសូមអរគុណចំពោះការយកចិត្តទុកដាក់សូមតាមដានវីដេអូបន្តបន្តទៅទៀតតាក់ទងការវិភាគដោយប្រើ Python ហ្នឹងបាទសូមអរគុណ។